កិច្ចចាប់ផ្ដើមនៃកម្មវិធីខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញលោកតាគិសិពីសុខៈនាយកនិងជាស្ថាបនិកនៃវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យមេត្តាផ្ដល់មតិស្វាគមន៍ក៏ដូចជាធ្វើសេចក្តីរាយការណ៍វឌ្ឍនភាពនៃវិទ្យាស្ថានជូនអង្គពិធីទាំងមូលបាទសូមគោរពអញ្ជើញ Congratulations to all KIT graduates. សូមវេម្លាយខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ក្មួយៗដែលបានចំណាយពេលវេលាសិក្សាក្នុងរយៈពេលកន្លងទៅនេះហើយទទួលបាននូវសញ្ញាបត្រជ័យលាភីយ៉ាងសំខាន់នេះអនុញ្ញាតខ្ញុំបាទសូមគោរពអញ្ជើញវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតសភាចារ្យហងជួននរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមេត្តាផ្ដល់កិត្តិយសក្នុងការផ្ដល់នូវសញ្ញាបត្របរិញ្ញាបត្រវិស្វកម្មជំនាញវិស្វកម្មកុំព្យូទ័រ As we go on, we remember all the times we spent together. As our lives change from whatever, we will still be friends forever. Lauren is such a bitch. I don't even understand why guys like her. She's not even cute. She's not even pretty. Have you seen how much makeup she wears? And by the way, she FaceTimes her so much. I honestly think she will